ថ្ងៃនេះខ្ញុំមកបង្ហាញនិងនិយាយអំពី Mercedes GTR AMG GTR របស់ខ្ញុំជាមួយនឹង Lamborghini Aventador ដែលបងប្អូនភាគច្រើនគាត់ comment សួរខ្ញុំថាតើឡានពីរហ្នឹងខុសគ្នាត្រង់ណាអញ្ចឹងតោះយើងមកមើលចំណុចទី1ដែលខ្ញុំនិយាយពីចំណុចពិសេសគឺច្បកខាងក្រៅរូបរាងខាងក្រៅសិនគឺ side skirt នេះធ្វើពីកាបោនអាឡូងហើយត្រចៀកនេះក៏ធ្វើពីកាបោនអាឡូងដែរហើយ grill ខាងគៀននេះរុននេះក៏ធ្វើពីកាបោនដែរចំណុចដែលខ្ញុំចូលចិត្តទៅលើឡានហ្នឹងហើយចំពោះមុខខាងមុខវិញនេះបងប្អូនអញ្ជើញមកមើលពីខាងមុខវិញគឺស្អាតខ្លាំងមែនតែនភ្នែកទម្រង់មុខបើយើងមើលចំពីមុខវិញ គឺទម្រង់ចេញមកបែបមើលទៅដូចពោះវែកអញ្ចឹងណាលយមែនតែនហើយចំណុចពិសេសខ្លាំងរបស់ Mercedes GTR នេះគឺគូតខាងក្រោយតោះទៅមើលគូតខាងក្រោយទាំងអស់គ្នាអូមួយទៀតភ្លេចប្រាប់ឡាននេះ convertible គឺ the best សម្រាប់យើងជិះលេងទៅមាត់សមុទ្រទៅអីពេលល្ងាចមេឃរៀងត្រជាក់អីគឺយើងជិះលេងគឺកប់សេរីហ្មងនេះ spoiler limited edition model នេះ GTR មានតែ750គ្រឿងទេនៅលើពិភពលោកតែឡាននេះខ្ញុំទិញតពីគេមិនមែនទិញថ្មីទេបញ្ជាក់ឡើងវិញខ្ញុំទិញមកទឹកហើយនេះបងប្អូនមកមើលពីក្រោយនេះចំណុចដែលខ្ញុំស្រឡាញ់ខ្លាំងជាងគេគឺគូតឡានហ្នឹងបងប្អូនមើលទៅវាធំហ្មងគេហៅ wide body ណាហើយនេះស៊ីម៉ាំង4នៅនេះមួយនៅកដាល2នៅចំហៀងនេះមួយហើយអាក្របគម្របស៊ីម៉ាំងគេនេះគេធ្វើមកផ្ទាំងនេះមកគឺcarbon fiber សុទ្ធហ្មងឃើញគឺរូបរាងលយមែនតើហើយបងប្អូនមើលពីចងាយមកគឺឡានហ្នឹងលក្ខណៈរូបរាងកាម៉ាប់ខ្ជូតខុសពី Lamborghini ឡាននេះទម្រង់បែបខ្ជូតខ្ជូតសម្រាប់យើងអ្នកដែលស្រឡាញ់ឡានអត់រូបរាងស្រួចស្រួចមុតមុតដូច Lambo លះពេកគឺ GTR ហ្នឹងគឺល្អបំផុតសម្រាប់បងប្អូន ជាពិសេសសម្រាប់បងបងស្រីស្រីព្រោះឡាននេះខ្ញុំទិញគោលបំណងគឺទិញសម្រាប់ប្រពន្ធខ្ញុំទេចឹងហើយហេតុអីបានទិញជូនគាត់គាត់ជិះដោយសារអី Lambo វាកធិកធៈខ្លាំងពេកប៉ុន្តែនិយាយពី performance ឡាននេះគឺលបឿនលឿនជិះបានលឿនស្ទុះកម្លាំងអត់ចាញ់ Lamborghini ទេ horsepower វាដូចជា580ជាងមែនប៉ុន្តែលបឿនលឿនហើយលំនឹងចកោតការបើកលើផ្លូវ highway អីគឺល្អទាំងអស់គ្រាន់តែចំណុចខុសគ្នាគឺឡាននេះទម្រង់ពេលយើងបើកបរបែបរៀង slow អត់កាចដូច Lambo ទេអត់មានកធិកធៈហើយជិះ comfortable យើងអាចជិះប្រចាំថ្ងៃទៅផឹកកាហ្វេទៅនេះទៅនោះអីបានស្រួលមែនតើវា comfortable ខ្លាំងសម្រាប់បងបងនារីនារីគឺ recommend បើក Mercedes អឺនេះគឺល្អជាងស្រួលជាងវាអត់ដូចអឺ Lambo ទេ តែបើសម្រាប់បងបងប្រុសប្រុសក៏ដូចគ្នាបើបងបងចូលចិត្តឡានដែលលក្ខណៈ sport ប៉ុន្តែ comfortable អត់សូវកធិកធៈ Yes Mercedes GTR នេះខ្ញុំគិតថាស័ក្តិសមសម្រាប់បងប្អូនហើយតាមបទពិសោធន៍ដែលខ្ញុំប្រើប្រាស់មកគឺឡាន GTR នេះបើប្រៀបធៀបការស៊ីសាំងជាមួយនឹង Lamborghini គឺស៊ីតិចជាងឆ្ងាយមែនតើខ្ញុំធ្លាប់ឡើងលបឿនលឿនមកពេញទៅមកលើផ្លូវ highway ហ្នឹងទៅមកនៅសល់សាំងតែ Lamborghini ទៅមកគឺម៉ត់ហ្មងអេមកទៅចាក់មកពេញមកវិញចាក់មកពេញតែអានេះទាំងទៅទាំងមកអត់ទាន់អស់សាំងទេមកពេញហ្នឹងណាតោះយើងទៅមើលខាងក្នុងវិញសម្រាប់ interior ឡាននេះខុសពី Lambo ខ្លះដោយសារឡាននេះសាក់ស៊ីខាងក្នុងអត់ធ្វើពីកាបោនទេប៉ុន្តែគេលេងគុណកាបោនតិចតិចគ្រឿងក្នុងបែបពណ៌ខ្មៅពិសេសបំផុតគឺខ្ញុំស្រឡាញ់ចកោតចកោតគេAlcantara នេះគឺយើងស្រួលបើកបរមែនតែនពេលយើងបែកញើយើងបើកយូរអីដៃយើងវាអត់ល្អិលទេអត់ដូចអាចកោតកាបោនសុទ្ធពេលដែលយើងបែកញើសដៃអីវាល្អិលអត់បាក់អត់ស្រួលបើកទេហើយគ្រឿងក្នុងយើងមើលទៅស្អាតខ្លាំងឥឡូវខ្ញុំបើកឲ្យបងប្អូនមើលចំណុចពិសេសរបស់ឡានហ្នឹងស្អាតវាលយមិនទេឃើញទេបើសិនជាយើងជិះលេងពេលល្ងាចពេលអីយើងបើកដបោចេះគឺអេមែនតើហើយខ្យល់អាកាសស្រឡះធ្វើឲ្យយើងមានស្រឡះអារម្មណ៍មែនតើហើយនេះមកមើលខាងក្នុងចកោតគឺស្អាតមែនតើ clean គ្រឿងក្នុងខ្មៅទាំងអស់ចេះយើងមើលទៅតិចភ្នែកវាអត់ជះពលឺមកវិញណាហើយនេះកាបោនកុងសូលនេះក៏កាបោនគេគុណកាបោនតិចតិចហើយជាពិសេសគឺកៅអីកៅអីគេមានក្តោបចំហៀងទៀតនេះកៅអីគេពេលយើងបត់ចកោតមកក្តោបចំហៀងឆ្វេងស្ដាំហើយពជាទាំងអស់ហើយកុងទ័រគឺស្អាតខ្លាំងនេះមកមើលកុងទ័រកុងទ័រកុងទ័រហ្នឹងហើយគឺស្អាតខ្លាំងមែនតើអត់មានកញ្ចក់ទេណាបងប្អូន អត់មានកញ្ចក់បាំងដូចឡានគេទូទៅអានេះគឺ screen ហ្មងយើងឃើញគឺ screen ហ្មងអញ្ចឹងតោះសរុបមកវិញសម្រាប់ Mercedes GTR នេះគឺខ្ញុំឲ្យពិន្ទុទៅលើឡាននេះបើសម្រាប់អ្នកចូលចិត្តជិះ comfortable គឺខ្ញុំហ៊ាននិយាយថាអាច9លើ10គឺស្រួលជិះងាយស្រួលហើយ maintenance ម៉ែឪស្រួលហើយតាំងពីជិះមកមានតែដូរប្រេងម៉ាស៊ីនអត់ដែលមានបញ្ហា error អីផ្សេងផ្សេងគឺ comfortable មែនតើហើយខ្ញុំបានប្រើប្រាស់ឡាននេះពីឆ្នាំ2022មកដល់ឥឡូវវាចូល3ឆ្នាំជាងហើយប៉ុន្តែអត់ដែលជួបបញ្ហាអីទាំងអស់ហើយល្អប្រើមែនតើយើងដូរតែប្រេងម៉ាស៊ីនគឺចប់ចាក់សាំងទៅហើយហើយបើសាំងស៊ីតិចទៀតហើយបងប្អូនមើលទៅពេលដែលយើងបើកដបូចេះគឺស្អាតមែនតើហើយបើយើងជិះតាមផ្លូវត្រូវខ្យល់ទៅអីទៀតគឺលយអញ្ចឹងសរុបមកវិញខ្ញុំចង់និយាយថាឡាននេះ Mercedes GTR Limited 750គ្រឿងប្រភេទនេះបើនិយាយពីភាព comfortable គឺលេខ1បងប្អូនជិះសម្រាប់ដើរលេងប្រចាំថ្ងៃជិះរាល់ថ្ងៃទៅធ្វើការឬក៏ទៅញ៉ាំកាហ្វេញ៉ាំអីរាល់ថ្ងៃគឺមានភាពងាយស្រួលជាង Lamborghini ប៉ុន្តែសម្រាប់ខ្ញុំជាមនុស្សប្រុសខ្ញុំចូលចិត្តឡានដែលរៀងស្រួចស្រួចមើលទៅរៀងកាចគឺខ្ញុំ prefer Lamborghini ហើយប៉ុន្តែសម្រាប់អ្នកដែលចូលចិត្តឡានរៀងបែប slow slow ខ្ជូតខ្ជូតហើយស្រទន់ performance ល្អគឺខ្ញុំណែនាំ model GTR នេះអញ្ចឹងសម្រាប់វីដេអូថ្ងៃហ្នឹងមានប៉ុណ្ណឹងអរគុណច្រើនបើមានអីខុសឆ្គងអឺសូមខន្តីអភ័យទោសហើយខ្ញុំអត់និយាយពីបច្ចេកទេសម៉ាស៊ីនទេព្រោះខ្ញុំមិនមែនអ្នកជំនាញខាងឡានទេអ្វីដែលខ្ញុំនិយាយនេះគឺខ្ញុំរៀបរាប់ពីអ្វីដែលខ្ញុំប្រើប្រាស់ឡាននេះផ្ទាល់ហើយខ្ញុំទទួលបានអារម្មណ៍បែបណាពីឡានហ្នឹងគឺខ្ញុំជំរាបទៅកាន់បងប្អូនវិញដូចគ្នាអញ្ចឹងសម្រាប់វីដេអូថ្ងៃហ្នឹងអរគុណច្រើនហើយយេខ្ញុំក៏អរគុណទៅដល់ម្ចាស់ sunblock ដែរគេឲ្យមកដើម្បីលាបនេះព្រោះដោយសារនិយាយ review នៅក្តៅនេះកុំឲ្យជាប់មុខចឹងចេះតែលាបទៅតែជាក់ស្ដែងលាបទៅអេមមកគេមែនអរគុណច្រើន bye ថ្ងៃនេះចេញអឺ review ឡានតែក្តៅពេកថ្ងៃអាទិត្យដល់អញ្ចឹងយក sunblock មកលាបសិនកុំឲ្យខ្មៅមុខឃើញបងថ្លៃគេអាសាលាបពេលណាគេដើរចេញត្រូវថ្ងៃអញ្ចឹងឥឡូវលាបគេដែរសិននេះ sunblock ស្អីគេនេះគេឲ្យមកលាបទៅការពារដែរកុំឲ្យយើងអឺនិយាយទៅមុខជាំពេកណាព្រោះមិនក្តៅពេកហើយមានបងបងគាត់សួររឿងអឺឡានហ្នឹងច្រើនហើយរវាង Mercedes GTR និងអឺ Lambo ខុសគ្នាត្រង់ណាតែនេះគាត់និយាយទៅស្រួលលាបលាបភ្លាមចូលមកអស់លីមើលក្នុងកញ្ចក់តែប៉ុណ្ណានិយាយហាថ្ងៃលេងទៅអីហើយណាអា sunblock អីគេនេះម៉ាក់ ST គេតោះសាកមើលឥឡូវមានបងបងគាត់និយាយគាត់សួរនាំខ្ញុំរឿងឡាន Mercedes